ការរកលុយតាមអនឡាញគឺវាមិនទៀងទាត់ទេបងប្អូនអើយបាទ MMO យើងនេះបាទមួយថ្ងៃកាត់មួយថ្ងៃកោទេដូច page របស់ខ្ញុំមួយនេះចឹងបាទទាក់ទងនឹងការរកលុយតាម Facebook បងប្អូនឥឡូវវាដាច់ប្រទេសបាត់ហើយនេះដាច់ប្រទេសដាច់ប្រទេសទាក់ទងនឹងការរកលុយតាមបាទ Facebook ហ្នឹងគឺវាបាទមានភាពតានតឹងណាឥឡូវនេះបងប្អូនបាទវាចាប់នេះចាប់នោះរហូតហ្នឹងហើយបើវាមិន verify document ទេបាទក៏វាបាទចាប់ page យើងខុសនេះខុសនោះជាក់ស្ដែងគឺ page យើងគឺយើងធ្វើការផុសវីដេអូបាទ original អញ្ចឹងណាបាទហើយទាក់ទងនឹងការធ្វើ page YouTube គឺយើងធ្វើតែ original ហ៎បងប្អូនបាទផុសវីដេអូ original បាទគឺនៅតែខុសគោលការណ៍ដែរបងប្អូនបាទតែបើបងប្អូនបាទជ្រុលតែតាំងចិត្តធ្វើបាទ original ហើយបងប្អូនគួរតែផុសនៅលើ page ផងបាទ YouTube ផងឬក៏ TikTok ចឹងទៅយើងអាចរកបានទាំង3 platform ហ្នឹងណាហ្នឹងហើយអឺទាក់ទងនឹង page របស់ខ្ញុំមួយនេះគឺវាដាច់ប្រទេសណាហ្នឹងហើយទោះបីយើងប្រើប្រាស់ VPN ក៏ដោយគឺនៅតែដាច់ដែរទាក់ទងនឹង page របស់ខ្ញុំមួយនេះគឺស្នើ Rai Manager អត់ជាប់បងប្អូនអឺខ្ញុំនឹងធ្វើការព្យាយាមស្នើ Rai Manager អឺបាទលើក្រោយលើក្រោយទៀតអញ្ចឹងណាឱកាសស្នើគឺនៅតែមានអញ្ចឹងបើយើងស្នើជាប់គឺយើងងាយស្រួលទេគឺយើងអាចដាក់បាទកាន់ admin ខ្មែរដាក់បេងធនាគារខ្មែរអញ្ចឹងទៅតែបើយើងស្នើមិនតាន់ចប់គឺយើងប្រើ VPN អញ្ចឹងណាហ្នឹងហើយគឺបញ្ហាគឺដាច់ប្រទេសការការដាច់ប្រទេសហើយគឺយើងអត់អាចរកលុយបានទេបងប្អូនបាទគឺស្រុកខ្មែរយើងគឺវាអត់ support ទេណាគឺមិនទាន់មានសិទ្ធិក្នុងការបើក monetize ឲ្យរកលុយទេបាទមិនដឹងខែណាឆ្នាំណាទេបាទស្រុកខ្មែរយើង ទាក់ទងនឹង page របស់ខ្ញុំមួយនេះគឺវាបាទស្អាតទេបាទចេញគ្រីសពណ៌បៃតង green អញ្ចឹងណាបងប្អូនបាទដល់ពេលដែល page យើងស្អាតហើយគ្រាន់តែយើងដាច់ប្រទេសក៏យើងអាចរកលុយបានដែរអញ្ចឹងណាហ្នឹងហើយស៊ូៗទាំងអស់គ្នាបាទមិនថា MMO ដៃចាស់ MMO ដៃថ្មីទេណាយើងត្រូវតែព្យាយាមបាទដើរលើវិស័យនេះគឺបាទបញ្ហាគឺបាទកិច្ចមិនផុតទេគឺច្បាស់ជាជួបហើយគឺសំខាន់យើងកុំបាក់ទឹកចិត្តយើងនៅតែបន្តធ្វើហ្នឹងហើយបើយើងដាច់ page មួយយើងធ្វើ page ថ្មីបន្តទៀតបាទអឺដោយសារតែខ្ញុំបាទមាន page ច្រើនហើយនឹងធ្វើ YouTube បាទផងដែរមួយរយៈពេលបាទអឺមកជាមួយខែនេះគឺបាទរវល់ច្រើនបងប្អូនដល់ពេលអញ្ចឹងទៅអត់មានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើវីដេអូណាទើបតែឆ្លៀតបានធ្វើបានមួយមួយវិញអញ្ចឹងបងប្អូនហ្នឹងហើយ YouTube ក៏យើងរកលុយបានបាទ page ក៏យើងរកលុយបានឲ្យតែយើងធ្វើច្រើនហ្នឹងហើយឱកាសគឺនៅតែមានអញ្ចឹងផ្លូវគឺយើងនៅមានដើរអញ្ចឹងបងប្អូនអឺខ្ញុំព្យាយាមធ្វើទាក់ទងនឹងការរកលុយតាម TikTok បាទបាទមកតង់ទៀតអញ្ចឹងណាដោយសារតែមួយរយៈនេះគឺការរកលុយតាម TikTok គឺបាទបងប្អូនមេមេគឺគាត់ចែករំលែកអញ្ចឹងណាគឺរកបានច្រើនហើយខ្ញុំកំពុងតែចាប់ផ្ដើមដែរបាទទាក់ទងនឹងការរកលុយតាមបាទក្រុមហ៊ុន TikTok ណាហ្នឹងហើយអឺជាពិសេសគឺ TikTok USA គឺយើងបង្កើតបាន គឺយើងអាចធ្វើការផុសវីដេអូបាទកាប់ដាវក៏បានវីដេអូ original ក៏បានដែរបងប្អូនហ្នឹងហើយគឺយើងធ្វើទាំងអស់ទៅបាទអឺបណ្ដាញសង្គមណាមួយដែលអាចរកលុយបានគឺយើងធ្វើហ្នឹងហើយអត់ចោលទេបងប្អូននេះ00ដុល្លារអត់មានអីចាយទេខែនេះបងប្អូនហ្នឹងហើយគាត់ថាខ្ញុំអត់អឺរំពឹងទៅលើអនឡាញ100%គឺយើងមានការងារខាងក្រៅធ្វើខ្លួនឯងអញ្ចឹងបងប្អូនអរគ្នាខ្ញុំឈប់ធ្វើការនៅភ្នំពេញអញ្ចឹងទៅខ្ញុំឆ្លៀតធ្វើការងារបាទអនឡាញផងបាទការងារស្រែចម្ការខ្លួនឯងផងអញ្ចឹងទៅនឹងយើងអត់រំពឹងបាទទៅលើអនឡាញសុទ្ធទេអញ្ចឹងណាកាលណាដែលវាអត់ធ្លាក់លុយវាបញ្ហាផ្សេងផ្សេងវាចាប់នេះចាប់នោះយើងអត់បានលុយបើក៏យើងបានបាទចំណូលផ្សេងផ្សេងពីការងារខាងក្រៅយើងដែរអញ្ចឹងបងប្អូនហ្នឹងហើយអញ្ចឹងស៊ូៗទាំងអស់គ្នាបងប្អូនអឺទាក់ទងនឹងការធ្វើ MMO នេះបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាបាទជម្រាបលា bye bye.